លោកជូបៃដិននិងលោកសេលិនស្គីនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិសុខទ្វេភាគីរវាងសហរដ្ឋអាមេរិកនិងប្រទេសអ៊ុយក្រែននៅក្នុងអំឡុងកិច្ចប្រជុំកម្ពុជា G7 ក្នុងប្រទេសអ៊ីតាលីដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែមិថុនាឆ្នាំ2024នេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន AP កាលពីថ្ងៃទី12ខែមិថុនាភេសជ្ជៈកេឡា VX2 បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាលោក Jack Sullivan និយាយថាកិច្ចព្រមព្រៀងសន្តិសុខនេះប្រៀបបានដូចជាការឲ្យសញ្ញាទៅរុស្ស៊ីអំពីដំណោះស្រាយរបស់សហរដ្ឋអាមេរិកចំពោះសង្គ្រាមរវាងក្រុងមូស្គូនិងក្រុងគៀវទីប្រឹក្សាសន្តិសុខជាតិសេតវិមានរូបនេះបានបន្តថាប្រសិនបើលោក Vladimir Putin គិតថាគាត់អាចយកឈ្នះលើកម្លាំងចម្រុះដែលគ្រប់គ្រងអ៊ុយក្រែននោះគឺគាត់គិតខុសហើយទន្ទឹមនោះលោក Jack Sullivan ក៏បានបញ្ជាក់ដែរថាកិច្ចព្រមព្រៀងនេះទីសោតប្រៀបបានដូចជាស្ពានដែលអាចចម្លងអ៊ុយក្រែនឲ្យក្លាយជាសមាជិកអង្គការ NATOនៅត្រង់ចំណុចនេះបានន័យថាអាមេរិកនឹងជួយឲ្យអ៊ុយក្រែនឆាប់បញ្ចប់សង្គ្រាមដែលជាគោលការណ៍ទាមទារដោយ NATO មុនអាចក្លាយជាសមាជិកជាផ្លូវការរបស់អង្គការមួយនេះបានយ៉ាងណាមិញលោក Sullivan បានលើកឡើងទៀតថានៅក្នុងកិច្ចព្រមព្រៀងដដែលនេះអាមេរិកនឹងមិនបញ្ជូនទ័ពឲ្យទៅច្បាំងនៅអ៊ុយក្រែនដោយផ្ទាល់នោះឡើយដោយហេតុព្រួយបារម្ភថាអាចផ្ទុះសង្គ្រាមនុយក្លេអ៊ែរជាមួយរុស្ស៊ីសូមបញ្ជាក់ថាកិច្ចប្រជុំកំពូល G7 ឆ្នាំ2024នេះនឹងធ្វើឡើងនៅក្នុងប្រទេសអ៊ីតាលីដោយផ្ដោតសំខាន់លើបញ្ហាសេដ្ឋកិច្ចនិងភូមិសាស្ត្រនយោបាយមានដីការសាបរសាបដែលត្រៀមនឹងពិភាក្សាមានដូចជាសង្គ្រាមរុស្ស៊ីអ៊ុយក្រែនជំលោះនៅមជ្ឈមបូព៌ានិងបញ្ហាអន្តរប្រវេសន៍